សូមជំរាបសួរបងប្អូនពីចម្ងាយឥឡូវខ្ញុំបានមកដល់ផ្ទះលោកយាយហើយសិពៅអញ្ជើញដើរចូលទៅផ្ទះលោកយាយចុះលោកយាយដឹងនៅក្នុងផ្ទះដោយសារតើលោកយាយគាត់មានភាពពិការត្រចៀកហើយអូនកូនគាត់ចាញ់មកជំរាបសួរណាមីងចាជំរាបសួរមីងចាណាមីងយាយនៅផ្ទះដែរមីងណាមីងបានហូបអីពេលប្រកមិញចាចាំមើលចាលោកណៅហើយណាមីងមករយៈនេះបានទៅធ្វើការអីគេដែរណាមីងមករយៈនេះយាយនៅតាអត់ទំទំមូលហេតុអីណាមីងចាំបងស្រីសិនជួយយើងចាស់ហើយអូអត់មានហូបភាសាខ្លះហើយពេលខ្លះឥឡូវដាច់លុយមែនណាមីងដាច់ឈឹងហ្មងដាច់រយៈពេលប្រហែលមកហើយនេះណាមីងបែកក្មួយនេះចូលប្រហែលខែនេះដាច់យូរហើយដែរបើគេលែងជួលហើយថ្ងៃណាផ្ទះបើសិនជាគេជួលរដូវនេះគេច្រើនតែធ្វើអីដែរណាមីងបើគេជួលខែហ្នឹងគេទៅបីមកកាក់គេទៅអីទៅវិញជំនះគេកំហល់ជួលយើងជំនះយើងចាស់ហើយចាណាមីងហើយអញ្ចឹងណាមីងមានកូនបានផ្ញើប្រាក់ជូនណាមីងខ្លះទេដោយសារខ្ញុំបានលើលោកយាយថាកូនណាមីងហ្នឹងនៅឯណាភ្នំពេញអញ្ចឹងឯនៅឈីឆ្លួរគេពេញនៅហងចាក់ចាខែគេឲ្យ 100,000 ដែរបានកូនតក់តក់ដែរវាមិនអត់តោះចាអញ្ចឹងមួយខែជូន 100,000 ស្មើ $25ក្នុងមួយខែចាចាហើយចាំមីងស្នាក់នៅមួយយាយនៅមួយយាយពីអ្នកយាយអញ្ចឹងផ្ទះហ្នឹងនៅពីអ្នកយាយចាហើយណាមីងមានឈ្មោះអីដែរណាមីងនោះឈ្មោះញ៉ណាមីងញ៉ហើយណាមីងមានបច្ចុប្បន្នប៉ុន្មានហើយណាមីង63ហើយ63ហើយណាមីងមានកូនប៉ុន្មានអ្នកណាមីងកូនទៅមួយមានកូនមួយប្រុសស្រីណាមីងស្រីកូនស្រីណាមីងមានគ្រួសារមីងមានប្តីអត់មានផងអូមានមានទេគាត់ខូចតាំងពីកូននៅ3ឆ្នាំចាលោកយាយកូននោះទូចលោកយាយគាត់មានភាសាថាប្តីណាមីងចែកឋានយូរហើយចាចែកឋានយូរហើយតាំងពីកូននោះទូចម៉េះណាមីងជួយបញ្ជាក់នៅនេះផងនៅនេះហៅភូមិអីឃុំអីស្រុកអីនឹងទូសបោចាភូមិទូសបោខេត្តកំពង់ចាមខេត្តត្បូងឃ្មុំខេត្តត្បូងឃ្មុំស្រុកកំពង់ចាមណាស្រុកពេលថាខ្ញុំមកស្គាល់បងប្អូនខ្ញុំចង់សួរគាត់បញ្ជាក់ទេទីនេះនៅស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំភូមិទួសំបូរចាហើយអញ្ចឹងខ្ញុំគាត់ចង់បញ្ជាក់ណាមីងខ្ញុំចង់ដឹងថាណាមីងឆ្លើយមកគាត់ឲ្យមានការចងចាំបានប្រមាណភាគរយហើយឥឡូវមិនសូវអ្នកចងចាំទេដល់ពេលវាបបាក់ពេលខ្មុំខេត្តត្បូងឃ្មុំហ្នឹងហើយស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំភូមិទួសំបូរតែឃុំវិញឃុំជប់បងប្អូនចាឃុំជប់អញ្ចឹងហើយបងកុំឲ្យខ្ញុំទួសបោអញ្ចឹងណាមីងកុំឲ្យខាត់ពេលវេលាយូរតោះទៅជួបលោកយាយជាមួយខ្ញុំតែម្ដងចាខ្ញុំកោដៅមកនេះគឺមកហៅលោកយាយមកខ្ញុំអឺតឃើញលោកយាយនឹងផ្ទះលោកយាយក៏ស្ដាប់បានធម្មតាក៏មិនយាយផ្លោមីងងន់តិចអូចង់តាស្រីលឺលឺទៀតអញ្ចឹងតែស្រីលឺយាយចៅជំរាបសួរលឺអត់លឺទេគាត់ធ្ងន់ខ្លាំងធ្ងន់ខ្លាំងឡើងទៅលើហ្មងអញ្ចឹងណាចែចាអញ្ជើញឡើងអូមេឥឡូវមានសភាពប្រើភ្លៀងហើយងងឹតហើយចាអញ្ចឹងណាមីងជួយឡើងលើផ្ទះចុះណាមីងចាយាយចៅជំរាបសួរចៅជំរាបសួរជំរាបសួរអើយឡានចៅអាយុវែងចៃកំពុងធ្វើអីដែរយាយកំពុងធ្វើអីយ៉ែទេយ៉ែលឺទេតោះខាងជាងនឹងទៀតមីងហ៎តោះខ្លាំងតោះកម្រិតប៉ុណ្ណាមែមីងនិយាយមើលតោះអោតអាចជីខ្លាំងបើពេលណាលឺវឹងយ៉ាងដែរចាគាត់ធ្ងន់ធ្ងន់តិចមិនចេះហៀងហីតាំងពីងាត់តាំងពីហ្មងអូតាំងពីហ្មងបើថាខាងណាលឺខ្ញុំទៅខាងនោះចាធ្វើតែនិយាយតិចសិបទៅខាងនោះសិបទៅខាងនោះទៅខាងមីងហ៎ចាមីងមីងឯងសម្រាប់ស្មានខាងណាហ៎ដងខាងណាខាងស្រីជុំវិញខាងណាដងអូគ្នាចាយាយគាត់ហៅកាមេរ៉ាចូលមកចាយាយជួយចាអូហើយខ្ញុំមិនទុំទេលោកយាយលោកយាយលោកយាយមើលឃើញបានច្បាស់អត់យាយលោកយាយមើលឃើញមុខគាត់ច្បាស់ដែរអីយ៉ៃតែជាកូនត្រង់ហើយក៏លងងឹតមើលទៅច្បាស់ហើយឯងឃើញទេ
Đây. Đã chơi mơ dây khơi cho bác. À, ơi chơi à dục về. Xa thuộc lực dây, xa thuộc. Bên bài dây bài bông bầy. Ồ, dây bị chôn bàn vấy à. Lực dây mình chú mô ai đái lực dây. Hả? Lực dây mình chú mô ai đái lực dây. Lực dây mình chú mô ai đái lực dây. Lực dây men tới đây. Chà, còn ọt lưng. Đăng là tí đến, tí đến. Dây, dây chmô ấy, dây chmô ấy. Dây chmô ấy đá chmô. Dây sơn. Ôi sơn. Dây sơn. Dây nằm trừ. Chà. Có khai lẹp. Ngay ngay bỏ hoa. Ủa, chụp chăm trong đáy khuất phép. Chăm, chăm ngay á. Mai dây phép là con ấy cần nằm trừ. Ngay ngay bỏ hoa. Trong dây cao chân nằm trừ. Trong mà lúc dây xa miệt vô tập ôn chân nằm trừ chân nằm cô ta. Rồi cái nói vậy, ý nó, ý càng tâm phim cho con á. Bông bông. Rồi cái nói, nâng vậy mà nơi giật kê đi. Trong, nơi trong phố mà, đợp đây ngọt rảnh mà xong đây kê nữ. Thôi lục dây còn dây chơi ập miên thông khăn mốt á, dây xa xa là bạc hà. Lục dây khăn mốt cả ốp. Hộp hộp xa tại khăn mốt cả ốp. Cả ốp xa xa quát á, còn ạp đẹp rơi hay. Xa xong xuân này. Thôi, nè mình, quát ở miên đốt thông minh nhảy đây nè mình. Đốt tại hộp xa. Còn bạc xa xa. Chà bị đam chân á, chả bị đam có hộp xa. Mình có thể cơ xì đài. Một dây anh chơi anh chàng mơ thì mình đi. Ô, bình mọt. Thôi, thằng lời ơi. Này ấy. Miên ở khiêng đi. À ừ, khiêng đi. Ô, mơ ta khớm. Ở khiêng đi, khiêng đi. Nói là, nó ngờ. Ngờ khiêng đó. Đôi tha nhóm thơm. Hứng ngược môi á. Chị vang thông chẳng là dụ vang mến. Rồi dây chắc là dùng với anh. Rồi dây. Nè mình chăm sạp cho mùi cháu. Mùi tặng ngọt nha thà. Nè mình chăm nói con mình chú ấy. Thôi con rùn nơi tìm nè. Con mang nhà chỉ tặng lạc mà bảo má. Rồi ấy nhầm mau ngay ní ha. Nhầm mau miên bảo nông mà lên phong. Hai con bàn giờ bom nông nói giờ mà chú nục dây. Chẳng ơi, nè mình chăm sạp mùi nhầm tặng ngọt nha. Tha, nhóm khai gọt xoay ai bông bông gọt lọt xoay. Gọt xoay đấy. Dạ, gọt xoay, gọt xoay, gọt xoay bông. Thầy, chẳng chăm tập tụi mùi nhóm tập ổng này. Tha, gọt bàn nhà tập rạm màu bổng mang. Gọt rùn nơi tì ná, nơi tì chất tụi mùi gọt tì chẳng ngay. Thầy, miên tơ nè mình đè nè lư cho bác. Bàn chạy tụi mùi nhóm bớt xoan chê lục giấy. Gọt miên dập hiếp ngật hơi. Nhâm xu còn lâu tiệt chứ mới còn trăm nhâm bàn đấy chứ mới nhâm trong ở thưa tay quạt thà quạt nắng á vì muốn á quạt đằng thà nhâm thao vặt đập về lấy chứ mới còn thà nhâm thao discam mấy còn thà nhâm bị tôi lục giấy trăm một trai bàn đấy lục giấy nè trăm một trai bàn đấy trai vì nào kêu một nè giấy score đấy giấy nè một trai score đấy giấy giấy trăm bon sấy bàn ớt trăm một quạt ớt giấy đã chụp không vẫn đang gọi lên dây dây làm chăm một trai đấy chăm sẽ lấy anh trai đấy vậy dây chăm nè chăm sẽ lấy anh trai đấy trai bên nào kia vậy chăm một trai đấy vậy dây chăm một trai bàn đấy chăm một trai bàn đấy Cho anh sấy khăn, anh khăn hả? Lục dây chăm một trời bàn đấy lục dây. Tời và anh mấy bàn dây phải quạt lư và anh sạm đâu kìa mà. Dây chăm một trời bàn đó dây. Sấy khăn hả nè. Trong quạt lư kìa. Trong viên ta bạc xâm lên xâm liêng. Bông ôn quạt bàn
sẵn đập cho mỗi nhóm tặng ốc nia cha các bạn bè hả mẹ mày bé bộ dây từ cái ca đã qua đó à. Mẹ dây dây mẹ mẹ thầy bé bộ dây mẹ tập lâu năng lộp ôm mẹ nập tisa cái ca tụi con vô quạt bên nung nên hay sọc phèo quạt ở bên nung xuống lại mình mặt Henry bông Kevin quạt luôn nơi thì còn lòng bích nơi xa rót Amrit quạt bàn nhà chỉ tập prạ mực miền chấm nuôn. Oh, cái mối sợi mấy phết trầm trâu cái mối sợi lục dây sạt thuần chia sai sấp hai lục dây ngắt phân đấy sai sấp trầm trâu ai hay ông con không muốn ra hay hay tập phạ đại là mình sát vui năng người thu tam sơn nông pơ trái thu tam sơn nông pơ bên là chun đăng phải chun đăng thời gian hay nhóm thu tam sơn nông pơ bọn mình một con giàn trắng tập trạng đại quạt nhà mất nên chỉ muốn phải sập một láng quạt bàn bàn chạy từ chụp pi cửa xa chân cửa xa tìm mũi từ tua bán từ lều lục giấy chụp nón sai sập đồ la lục giấy chuyên từ tua sang lục giấy nhé nhà hồi ní cứ chia tập trạng đọc của mũi mến mà đang sai sập đồ la đôi xa từ lục giấy quạt bị bạn đang cà rốt đôi xa lục giấy quạt bị cà nét này quạt là ngất mượn sau cho ban chân nhầm đọc chủ này quạt bồn lục giấy chuyên từ tua một mến pi mến bay 4 5 7 8 9 10 11 12 13 14 13 14 15 16 17 18 19 20 đập em đập bùi bùm mùi đập bùm mùi đập bùm mùi mến đập bùm mùi đập bùm mùi mến được chơi đập bùm mùi mến mà nâng xài sắp đồ la một con hơi xài sắp đồ la này bàn của tôi cạo xên bằng thêm pi phoán pram rồi bằng thêm để nhầm giờ tạo đồ chỉ lùi thamai mó mình của tôi cạo xên một con chàng được chơi được tôi bán sai từ bán sai sập lá mà nó đập vào mùi mến pi phoán pram rồi chàng chẳng dành cho nó tôi bằng thêm một con pi phoán pram hồi lực dây mình bị bệnh ấy trong thêm nó con tạo đo mạng pha bông Henry nâng mạng pha bông Henry khi vẫn lục dây còn chơi miệng xa cho lục dây cha. Lục dây còn chơi miệng xa cho lục dây cha. Chun pơ quạt lục dây chun pơ quạt cha lục dây. Lục dây miền tiệp bệnh ấy trong thay nó con từ đó mà ba bông Henry nâng bông khi vẫn lục dây còn chơi cho lục dây cha. Bông ai chưa bẹp quạt thế kia chun pơ cái quạt quạt ao chun lôi máu chun pơ quạt tôi vĩnh bông con miên tê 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 là chun lôi giống ơi con anh ban mẹ bà ơi đòn đò tới dây ta dương đại quạt chạy tràn nâng bà mang con anh bị tâm ngày nâng hồ sĩ miên bàn chạy chung cái đây na tôi tôi nó ở kia nó đây kia châu chất ở giúp con ai về bàn cái đây sụp cái đây dùm mơn con phở nó con phở hãy con xảy đây được dây cha con phở con xảy con thấy đây con phở nói ơi bàn ở giúp về dương du tôi cho nó ở kia nít ở kia châu chất ở dũng quên tạc đây sốc cái đây giờ mơ nơi cô nó tạc đốc
Bà bà ơi, đó. Chẳng là nhóm sông. Đó chị quý là đồ. Chẳng ta chị bà bút nó hả? Nó và thằng nó về sân đó. Còn hắn nó bạp chị còn hắn nó cái chẳng nhâm xong mà chẳng miếp lìa. Lúc dây tập bắn nè sân á lúc dây ná. Cháu miền đồng nào bên ngay tập mất tiết. Chà tự tư cả lại lúc dây mà cả lại tiết. Chà thôi mấy mùi chẳng miếp lìa tập bắn nè sân á chá. Chà sọc mai mình chà. Vậy chàng sự nghiệp lý à? Chờ anh tự ơi màn đầy sọc có đầy dùm mơn nó chờ nó. Cha xa thương vậy. Sọc có dùm mơn ơi. Cha xa. Hồ sĩ của miền ban đầy. Cha thương. Chim. Bông lâu là hơi tan lục dây ngọn gật này nhá, bông còn gật cạp này nhá. Người ta lâu ní lăng từ đó lâu bót lại chỗ ở xa lâu xanh tổ sư chà. Hồi tam lâu đông lâu ní miên là bông bông chìa bó rốt gật lụa bột chà. Sẽ ngào bột lụa sọc phre phre mây mây chà. Nếu không thùm tùa xa bố nữa, rồi từ đó múc nâng miên lại đài phân bọt đấy. Phải lấy như thử tên em không? Ngày nâng tất đo phùm khăn hò thơm mây. Chà, chanh bì tèo lục dây nâng cưu dụng bồ mánh tất hở phùm khăn hò thơm mây. Chà, ông nói mùi. Chà, bàn tay cột chui bì khổ xa tất đo lục dây. Cột bàn chui bì bạch đo ngay. Nè mình nâng cột chui bị bay đòn mà hai cột khơi miền này sai ở nát dây đại cột ở đằng hậu ấy ôn bọt nằm đó nâng cái hai play ở sàn tàu su rồi bọn sấy thợ máu play nâng đây thợ của mán là khai môn từ con kia từ nơi con trai ta thấy về anh tâm thôi đằng này thảo có thì ba chị tuột quần tơ chụp mũi như chị cặp ở như chị cặp lư trong ca cà su ca cái hai lư sai to su bom ơi phật bị cùng tuột thì bật đấy có lư cái hai lư sai to su còn năm rồi đây sao rồi lỡ nhập bán cơ làm nào mà đo chắc ca thả lỗ người nha làm đông lấy từ tập kia để nhập cơ làm nào rồi bán phôn phó ôn thay chui chia từ công lan tới con trong miền là cam chập chờ được kia là tam đông lấy về thôi đồng nào
ដែលជួនទៅដល់ម៉ែបងប្អូនអង្គុយមេញទស្សនាថាផ្លូវនៅខាងបងប្អូននោះវាមានសភាពបែបចឹងចាគេធ្វើចកាហើយអញ្ចឹងត្រូវតែចកាកស៊ូហើយនឹងគេដាំដលោងនៅខាងភូមិថ្នល់ថ្មីនោះចាហើយបងប្អូនដែលគាត់មានជីវភាពជាជាប់គាត់មកជាជាប់ឲ្យកស៊ូសប្តាហ៍ថ្ងៃនេះគឺកស៊ូនឹងឲ្យបងប្អូនចាជាលើកទី1ដែលទៅជួបលោកយាយហ្នឹងគាត់អត់ដែរទៅទេតែខ្ញុំតែដែរស្គាល់តែគាត់វិញអត់ដែរទៅទេអញ្ចឹងជាលើកទី1របស់គាត់ហើយចា៎ហើយបងស្រីមានអារម្មណ៍យ៉ាងណាដែរបើទៅតាមផ្លូវនេះដូចយ៉ាងត្រជាក់ដែរថ្ងៃនេះមកដងទៅតាមផ្លូវដែរហើយប្រហាក់ជិះតាមផ្លូវនេះថ្ងៃនេះឡើងមកផ្លូវដល់ចាក់ស៊ូចាបងប្អូនមានអារម្មណ៍ថាតិចសួរបងស្រីដោយសារតែផ្លូវនេះមានកស៊ូទៅរហូតហូរហែអញ្ចឹងហើយតិចសួរខ្លួនខ្លួនសួរខ្លួនជារាល់ថ្ងៃរាល់ថ្ងៃមេឃភ្លៀងក្តៅក្លុកក្លាក់ផ្លូវទៅធ្វើម្ដងថ្ងៃហ្នឹងមានផ្លូវកស៊ូហើយមានចកាកស៊ូទៀតផ្លូវខ្នងគេខាលកស៊ូអញ្ចឹងជិះឡានទៅអត់មានពិបាកជិះទេស្រួលជិះហើយតិចសួរអាយផាត់ពីនឹងទៅបត់ឆ្វេងតិចចូលចកាដលូងទៀតហើយចាខ្ញុំចង់តែជិះចកាជិះកាត់តាមចកាកស៊ូហងៃប៉ុន្តែมันអាចទេដោយសារផ្លូវយើងมันអាចព្រៀងទុកថាត្រូវទៅណាមកណាទេប៉ុន្តែបើបានជិះក្នុងចកាកស៊ូហងៃស្រួលណាតិចស្រួលហើយទេសភាពស្អាតខ្ញុំចូលចិត្តទេសភាពក៏ស្អាតអូនចុះផ្លែវាចង្អាយផងអូនបើឯងខ្លាចគេឈីបាឆាប់ហែងកោងខ្លាំងផ្លែទៀតណាដល់កោងខ្ញុំមិនដល់ប៉ណ្ណឹងគឺខ្ញុំចុះផ្លែឲ្យរបោឲ្យម៉ូតូដែលគេមិនបានចាត់ការអញ្ចឹងល្អអត់ហ្នឹងមែនហើយដល់ពេលគេបានលើចុះផ្លែយើងចឹងតែយើងហើយដល់គេបានប្រយ័ត្នខ្លួនដែរកុំឲ្យតែគេឈីស្វាចូលមកខាងផ្លូវយើងដល់ពេលអញ្ចឹងទីបំផុតពេលមានបញ្ហាអីមួយបានតែត្រូវមានបញ្ហាបងដែរក្លងពោះទូទៅហើយខ្ញុំប្រយ័ត្នណាស់មិនកោងគឺថាចុចប្រភ្លែឯងតោះតាហួសខ្ញុំឲ្យកន្លែងកោងដងឲ្យតើមើលគេអត់ឃើញគឺចុចផ្លែមិនកោងខ្ញុំប្រយ័ត្នខ្លួនណាស់បងប្អូនបងឡានតើមានការប្រយ័ត្នខ្លួននៅសត្វខ្មែរវិញតើយ៉ាងណាទេមកដល់ភូមិណាស់ថ្មីអីចាចូលមកដល់ភូមិណាស់ថ្មីហើយខ្ញុំខ្នាលថ្មីស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំឃុំនៅឃុំជប់ជាមួយយើងដែរតែអឺបាក់ជាមែនទេមកទៅមែនតែឃុំផ្សេងខ្ញុំអត់ច្បាស់ដែរទេព្រោះឯងចូលលេងជាតំបន់ខ្ញុំហើយខ្ញុំលេងដឹងហើយប៉ណ្ណឹងតានៅខេត្តត្បូងឃ្មុំជាមួយយើងដែរចាណាខេត្តត្បូងឃ្មុំជាមួយយើងដែរនៅខេត្តត្បូងឃ្មុំដឡោយចាញ់អត់បានផុតទេខេត្តត្បូងឃ្មុំធំហ่ะប៉ិនព្រៃថ្នល់ភូមិនេះស្អាតគេធ្វើឡើងស្អាតហៀងតូចបន្តិចមែនប៉ុន្តែចាក់កស៊ូឡើងស្អាតហ្មងហើយមានក្លុកក្លែអីដូចតែមិនធ្វើតើដល់ណាទៅចាតាមដល់នោះកន្លែងផ្លឹងកង់ហួរផ្លឹងកង់ទៀតហួរផ្លឹងកង់ហ្នឹងទៅមុខតិចដល់កន្លែងគេលក់តង់ផៅមួយបត់ស្នាមបើមានជើងដាក់ទូរស័ព្ទមួយល្អបាទទៅអូនដល់ផ្លូវបត់មកហើយទៅឃើញគេលក់ហ្នឹងគេលក់ហួរតាំងបើនៅណៃបត់ផ្លូវហ្នឹងទៅ10ម៉ែត្រទៀតហ្នឹងមានផ្លូវបត់មុខហ្នឹងមុខគោលភ្លើងហ្នឹងទៀនគោលភ្លើងហ្នឹង
មកស្ដាំយើងធ្វើខ្លួនណាមកតាមនឹងគាត់ស្ដាំនេះផ្លែនេះបងប្អូនតាមខ្លួនលុំហ្នឹងអូនជិះយឺតយឺតទៅកុំឲ្យយើងទៀតតាក់ដាក់ឡើងផ្លូវចូលទៅនេះដូចអត់មានផ្ទះអញ្ចឹងអត់មានផ្ទះផ្លូវនេះបងប្អូនអង្គពុកមីងទស្សនាតាមផ្លូវបងប្អូនផ្លូវដែលទៅផ្ទះគាត់មានសភាពរាងស្ងាត់មកទៅមុខហើយជា50ម៉ែត្រទៀតអង្គគាត់ឆ្វេងផ្លូវនេះវាមកជប់ឯងហ៊ានមកនេះយ៉ាងគ្រប់លក្ខណៈតិចអញ្ចឹងអញ្ចឹងអញ្ចឹងបើទៅទៅអូមែនទេហ่ะផ្លូវបែរជា4ទៅណាទៅឆ្វេងខ្ញុំខ្ញុំជាហួសហើយបើខ្ញុំបត់ខ្ញុំថាចូលក្លុកនេះកងឡានចូលក្លុកនេះអើជីអញ្ចឹងទៅចូលក្លុកជាប់ឡានមែនដៃផុកអត់មានដៃផុកផងអត់ជាប់ទៀតបានទៅដល់អញ្ចឹងខ្ញុំមកស្ញាក់ប៉ុណ្ណេះសិនដោយសារថាខ្លាចអត់ឈ្មោះទូរស័ព្ទចា៎លោកយាយចៅជំរាបសួរលោកយាយចា៎យាយចៅជំរាបសួរអាអត់បានសុខសប្បាយទាំងអស់គ្នាអើចៅចៅនិយាយហត់ណាបើបងដើរណាលោកយាយលោកយាយបេងហើយលោកយាយឥឡូវហ៎បេងហើយសុខភាពទ្រត់ទ្រោនជាងមុនច្រើនយាយហ៎ចាហើយយាយចំពោះយាយបានធូរខ្លះដែរលោកយាយមករយៈនេះមែនទេលោកយាយបានអីបាត់ដែរនេះលោកយាយអូបាត់តែពីរសពីរឆ្នាំអីឆ្នាំទីឆ្នាំយកមកលៀបគុំបាត់អីបាត់ខ្ញុំលៀបទៅនុកឆ្នាំលៀបអីអូលៀបឆ្នាំចុកយកបិទឆ្នាំចុកនេះយាយហ៎ងងអូយាយបិទទៅធូរយាយហ៎មិនធូរទេបាញ់វាមិនឈឺចាគាត់យកប៉ុណ្ណឹងហត់ទៅហ្នឹងដូចគេភាសាបាយហើយនៅបាយបាក់មិនជីប៉ុណ្ណេះដែរជីមកោទេប្រហាក់ប្រហាក់យាយបានអីភាសាបាយយាយហើយណែគេរមកតឡាតហើយនឹងណែសាច់ជូរក្រាមណែគេស្ងោជាមួយតឡាតទៅគេស្រងមកយកបុកដាក់ពីជើងដាក់បើអីទៅអូលោកយាយបុកខ្លួនឯងបន្ថែមទៀតយាយអើកូនអូកូនហើយលោកយាយចៅបានស្គាល់ឈ្មោះលោកយាយឯងកាលពីវីដេអូមុនមុនអីប៉ុន្តែបងប្អូនតែគាត់ទៅមិនឃើញក្រោយនេះគាត់អត់ស្គាល់ឈ្មោះលោកយាយទេហើយលោកយាយមានឈ្មោះអីដែរលោកយាយយាយរងយាយរងតន់រងតន់រងពុកខ្ញុំមួយតន់ចាខ្លួនខ្ញុំមួយរងហើយលោកយាយមានបច្ចុប្បន្នម៉ានដែរលោកយាយ9ចូល91នេះ91កាលដែលលោកយាយនៅមានសុខភាពល្អលោកយាយប្រកបមុខរបរឯងដែរតាំងពីជំនាន់មុនលោកយាយទៅចការទៅឆែអីទៅទួចហ្នឹងណាចាគាត់ណាមកស៊ីស៊ីទៅណាខ្វះទៅអញ្ចឹងចំលីទៅស្រុកអីហើយភ្នែកលោកយាយនេះមូលហេតុអីបានតែពីការភ្នែកលោកយាយដកផែងដកផែងអូដកផែងមិនដកផែងគូនចឹងដែរបកផែងភ្នែកមិនវិញលោកយាយនិយាយធ្វើម៉េចខ្លះបានយាយដកខ្លួនឯងក៏ប៉ែតដកឲ្យប៉ែតទៅកូនកូនកូនដកឲ្យដកជាប្រចាំយាយហ៎ដកជើទៅ
លោកយាយបាយបាយទៅមុខត្រង់យាយបាយមុខត្រង់យាយយាយជួយឲ្យខ្ញុំមើលយាយបាយមុខទៅត្រង់យាយមិនខ្លាចយាយជំរាបប្រាប់ចៅមូលហេតុតិចមកយាយចៅចង់ដឹងយាយខ្លួនខ្ញុំចារឿងភ្នែកលោកយាយមូលហេតុដកប្រេងភ្នែកប្រហែលដងបានទៅជាភ្នែកពីការបានលោកយាយអូឆ្នាំហ៎ចាមុនដំបូងធ្វើទុកមិនខ្លាចយាយមុននឹងពីការភ្នែកបើចង់រួតធ្វើផ្នែកក្រហមចាពួកឲ្យបងផ្លៃខ្ញុំដកឲ្យដកទៅបានជាផ្នែកទៅគេដកឲ្យរហូតទៅលោកយាយចាប់ដាំដកតាំងពីលោកយាយអាយុប្រហែលអាយុ6ជាង6ជាងមកដល់ឥឡូវលោកយាយបញ្ជូនប្រហែលហើយកៅចូល91នេះ91ហឹមវិញបួនដើរទៅពីទៅពីកុំបានស្នូកូនធ្វើស្នូឲ្យកុំអីដឹងទៅណាមកណាទៅហើយលោកយាយថ្ងៃនេះចៅដឹងមូលហេតុយាយពីការភ្នែកហើយលោកយាយបានដកព្រេងភ្នែកអញ្ចឹងបានទៅជាមូលហេតុប្រែមរួលណាបាទជាដៃអត់ស្អាតអីប្រឹងដកប្រឹងអីអាចចូលមេរោគហើយបានទៅជាយ៉ាងហ្នឹងបើតាមចៅគិតមកតាមមកដកឆ្នាំបើតាមតើមានប្រែងភ្នែកវាមិនអាចទៅជាពិការភ្នែកបងប្អូនច្រើនណាដែលគាត់មានអាកូនព្រមភ្នែកច្រើនដែលត្រូវដកប៉ុន្តែខ្លាចតែដៃអត់មានអនាម័យអត់ស្អាតអីទៅកាន់អីក៏ខ្វក់ហើយយកមកដកអីទៅខ្លាចឆ្លងមេរោគទៅវាបណ្ដាលទៅបំរែមរួលមេរោគបើតាមចៅគិតណាលោកយាយចាដៃអត់បានលាងទឹកដៃអត់ស្អាតមកធ្វើការអីមួយអញ្ចឹងយើងអត់បានអនាម័យអាចដកទៅវាឆ្លងមេរោគដៃយើងកាន់ប៉ះច្រើនណាស់មួយថ្ងៃមួយថ្ងៃនឹងកាន់អីខ្លះទេចាអញ្ចឹងលោកយាយចៅសុំជំរាបប្រាប់លោកយាយថាចៅមកលេងថ្ងៃនេះចៅមានពំនាំអំណោយរបស់ម៉ាក់ប៉ាបងហេនរីនៅសហរដ្ឋអាមេរិកនៅឡង់ប៊ិចសារពីលើកមុនអញ្ចឹងគាត់បានជួយលោកយាយ4 5ដងហើយលើកទីម៉ានណាដែលលោកយាយទូបានលោកយាយចាំបានណាលោកយាយលុយបាន3ដងណាអូច្បាស់ហើយធប់របស់អង្គដំបងកមានអង្គមានលំថ្ងៃអីចាអញ្ចឹងយាយចាំបានច្បាស់ល្អហើយលើកនេះទៀតប្រហែលដងហើយលោកយាយដឹងមកដងទៅក៏លុយ3ដងហ្នឹងគាត់ចាំបានល្អបងប្អូនចាហើយលុយ3ដងហើយហើយមាននំណែផ្សេងទៀតសារមុនហ្នឹងអញ្ចឹងឥឡូវមានម្ដងទៀតចូល4ដងហើយលោកយាយណោះចាហើយអញ្ចឹងលោកយាយចាំស្ដាប់ជាមួយចៅទាំងអស់គ្នាថាគាត់មានសំណុំពើអីខ្លះហើយគាត់បានផ្ញើទឹកប្រាក់មកប៉ុន្មានលោកយាយណាចាចាអ្នកមីងម៉ាក់ប៉ាបងហេនរីនិងបងខេវិនគាត់រស់នៅទីក្រុងឡង់ប៊ិចនៅសហរដ្ឋអាមេរិកគាត់បានផ្ញើជាទឹកប្រាក់មកមានចំនួនអូកុំឲ្យស្រីមិនភ្លេចត្រឹមត្រូវឯងកុំឲ្យស្រីលោកយាយស្អាតធម៌នជា40ហើយលោកយាយអង្ឹតភ្នែក40ត្រឹមត្រូវហើយហើយអរគុណកុំឲ្យច្រើនហើយអញ្ចឹងលោកយាយស្ដាប់បានច្បាស់ដែរលោកយាយជាមួយចៅយាយបាទច្បាស់ហើយយាយណ៎អញ្ចឹងចៅសុំធ្វើតាមសំណុំពររបស់អ្នកមីងអញ្ចឹងទឹកប្រាក់ដែលលោកយាយទទួលបានមានចំនួន160,000ស្មើនឹង40ដុល្លារអញ្ចឹងលោកយាយអញ្ជើញទទួលយាយណាចាចាខ្ញុំសូមអរគុណហើយបងប្អូននៅអាមេរិកអញ្ចឹងណាចាក៏នៅសហរដ្ឋអាមេរិកនៅទីក្រុងឡង់ប៊ិចម៉ាក់ប៉ាបងហេនរីលោកយាយចាបងហេនរីគាត់ជួយខ្ញុំឲ្យលោកយាយអពកូនណាយដល់កូនផ្លេចទេលោកយាយហើយគាត់ផ្ញើខ្ញុំគាត់ណៅឲ្យខ្ញុំណណិតខ្ញុំខ្វាក់ផងផងផងហើយឥឡូវ91ហើយចូលវិញទៅពីទៅពីដើរអីអត់ហេតុដើរទៅណាទេទាំងជាណងូវិញណាចាណងអីទូវិញណាហើយលោកយាយលោកយាយអដែរលោកយាយខ្ញុំអណាស់ជ្រែកអណាស់អរគុណបងប្អូននៅអាមរិកហើយនាងពីរនាក់ហ្នឹងចាយកមកឲ្យខ្ញុំជូនខ្ញុំមកចាំទៅ
ចាអញ្ចឹងចៅសូមរាប់ប្រាក់ជូនលោកយាយដោយសារលោកយាយប្រការភ្នែករាប់អត់កើតលោកយាយដាក់ដៃចេះមកចៅរាប់ជូនលោកយាយណាលោកយាយធ្វើដៃចេះនេះលុយនេះស្រាប់កតា10000លោកយាយណាអញ្ចឹងមាន160000 $40នេះ10000 20000 3 4 5 6 7 8 9 10 11 12 13 14 15 16ចា160000នៅមានកន្ទុយកសិនបន្ថែមទៀតចៅយកទៅដោជាប្រាក់រៀលជាលុយខ្មែរមកចៅទទួលបានជាប្រាក់ដុល្លារហើយចៅយកទៅដោជាលុយខ្មែរមកអញ្ចឹងបានទទួលកន្ទុយកសិនបន្ថែមទៅដល់តែ2500បន្ថែមលោកយាយចៅសំបកលជូនលោកយាយទាំងអស់ចាអញ្ចឹងលោកយាយអញ្ជើញទទួល1000 2000 2500អញ្ចឹងលោកយាយសរុបជាទឹកប្រាក់ទាំងអស់មានចំនួន162500ណាលោកយាយណាទឹកប្រាក់ថ្ងៃនេះចាខ្ញុំសូមអរគុណដល់ម្ចាស់ណើយអរគុណដល់នាងពីរអ្នកទៀតផងទាំងខ្ញុំឲ្យខ្ញុំយកមកជូនខ្ញុំធ្វើទៅមិនយកមកបោះបោកទេឲ្យបានម្នាក់បានផលសល់ផលបុណ្យជូនដល់យូនតាចែកខាងទៅទាំងបានមកទទួលភាកផលពីកូនចៅលោលុយមកជូនខ្ញុំដល់ឲ្យមករិចចុះហត់ដល់ណាណាលោកយាយគាត់ហត់អត់អីលោកយាយតាមសម្បួលហើយអញ្ចឹងលោកយាយចៅមានភាពសុបាយរីករាយណាស់អញ្ចឹងលោកយាយអោខ្លាំងលោកយាយថ្ងៃនេះយាយណោអោយកមកទិញឆ្នាំលេបចាទិញចំណៃចំណុកអីទីហើយលោកយាយទិញឆ្នាំអីខ្លះលោកយាយឆ្នាំទៅពីទៅពីគេថានេះធ្វើលេបទិញមកលេបទៅ3 4ដងទៅនៅទៅដែរអឺផ្លាស់ឆ្នាំទីដើមលោកយាយលោកយាយឈ្មោះអីជាងគេក្នុងខ្លួនឈ្មោះផ្នែកឈ្មោះផ្នែកហ្មងលោកយាយហ្នឹងវិញចាឥឡូវចូលវិញណាត្រង់ផ្ទះហ្នឹងក៏វិញណាចាដឹងណាលោកយាយសោតទេជាចុងក្រោយនេះនឹងខ្ញុំសូមថ្លែងអំណរគុណទៅដល់អ្នកមីងយ៉ាងខ្លាំងក្លាសូមសំណឹកដងគុណអ្នកមីងអស់ពីចិត្តដែលអ្នកមីងបានលះបង់ថវិកាផ្ទាល់ខ្លួនបានជួយលោកយាយមានចិត្តបុណ្យចិត្តធម៌ចិត្តព្រះចិត្តទេវតាជួយលោកយាយបានស្រោចចល់ស្រង់លោកយាយជារៀងរាល់ខែកន្លងមកហើយអញ្ចឹងទឹកចិត្តហើយនឹងបុណ្យកុសលអ្នកមីងធំធេងខ្លាំងណាស់អញ្ចឹងសូមហាបុណ្យកុសលដែលអ្នកមីងបានពេញនេះសូមជួយត្រួតត្រងអ្នកមីងព្រមទាំងក្រុមគ្រួសារសូមជួបតែសេចក្តីសុខសេចក្តីចម្រើនដល់កទូទានមានបានសូមកុំឲ្យមានជំងឺឈឺស្កាត់ទាំងឡាយទាំងពួងមកបៀតបៀនបានឡើយចា៎ហើយអ្នកមីងពងប្រាថ្នាໄວសូមបានសម្រេចដូចបំណងប្រាថ្នាហើយអ្នកមីងធ្វើដំណើរទីចិត្តទីឆ្ងាយផ្លូវទឹកផ្លូវគោកផ្លូវអាកាសសូមឲ្យមានសុខសុវត្ថិភាពគ្រប់គ្រប់ពេលចា៎ហើយមើលទៅនាងខ្ញុំក៏សូមថ្លែងអំណរគុណទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងដែលកំពុងទស្សនាតលនេះដែលសារតបានគុណបងគាត់បានជួយចែកឡាយបានជួយแชร์កន្លងមកបាននឹងខ្ញុំបានដំណើរការល្អដល់សប្តាហ៍ថ្ងៃក៏ដោយសារតបានគុណបងពុកម៉ែបងប្អូនអ៊ំពូមីងដូច្នោះហើយនឹងខ្ញុំសូមប្រម៉ែប្រមោមហាបុណ្យកុសលដែលខ្ញុំបានពេញថ្ងៃនេះក្តីថ្ងៃកន្លងមកក្តីថ្ងៃនេះនេះក្តីនឹងខ្ញុំសូមប្រម៉ែប្រមោចែកជូនទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងដែលកំពុងទស្សនាតលនេះសូមឲ្យបានមគ្គផលកុសលផលបុណ្យឲ្យបានស្មើស្មើនឹងខ្ញុំដែរចា៎ហើយមួយទៀតបងប្អូនជួយចុចឡាជួយចុចแชร์ឲ្យសិភៅផងបងប្អូនជាពិសេសគឺជួយ Subscribe ឲ្យគាត់បានដំណើរការល្អទៅមុខដោយសារតើបងប្អូនខ្ញុំគាត់នៅមានភាពទុនជ្រាយនៅខ្ចីនៅឡើយ Subscribe គាត់ទើបតបានជាង200ទេអញ្ចឹងហើយនឹងខ្ញុំសូមលើកម្រាមដៃ10ទៅផ្ទះអរគុណបងប្អូនពីចម្ងាយសូមបងប្អូនជួយគាំទ្របងប្អូនខ្ញុំដើម្បីឲ្យគាត់បាន Subscribe គ្រប់ចំនួនដែលកូកា YouTube គាត់ចង់បានហើយគាត់នឹងមានភាពរឹងមាំទៅថ្ងៃមុខហើយគាត់បានទទួលអំណោយពីបងប្អូននៅសហរដ្ឋអាមេរិកក្តីនៅប្រទេសផ្សេងផ្សេងក្តីគាត់នឹងមានភាពរឹងមាំដំណើរការបានរឹងមាំហើយនឹងលូតលាស់ទៅបានឆ្ងាយអញ្ចឹងដើម្បីឲ្យគាត់បានជួយបងប្អូនយើងនៅស្រុកខ្មែរជាបន្តទៀតមានតែពឹងពាក់ទៅលើបងប្អូនអំពុំមីងដែលកំពុងទស្សនានេះហើយអញ្ចឹងនឹងខ្ញុំសូមអរគុណទុកជាមុនសម្រាប់ការជួយ Subscribe កន្លងមកឃើញថា Channel គាត់សមមានសន្ទុះខុសពីធម្មតាលើពីការរំពឹងទុកបងប្អូនឥឡូវគាត់បានដំណើរការជាមួយខ្ញុំបានរយៈពេលជិត1ខែហើយប៉ុន្តែគាត់បានសន្ទុះ Subscribe ទៅដល់តែ200ជាងអញ្ចឹងនឹងខ្ញុំសូមថ្លែងអំណរគុណបងប្អូន
ដែលបានជួយកន្លងមកហើយនឹងសូមជួយបន្តទៅទៀតបងប្អូនចាដែលបងប្អូនដែលមិនទាន់បានជួយ Subscribe គាត់សូមជួយគាត់ផងចាយើងខ្ញុំសូមអរគុណទុកជាមុនហើយមួយទៀតនឹងខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងទាំងឡាយណាដែលនឹងខ្ញុំនិយាយស្ដីទៅក្រែងលោកមានការលួលួមិនសមរម្យដូចណាក្ដីសូមបងប្អូនពុកម៉ែអ៊ំប្រមីងជួយខន្តីអភ័យទោសដល់រូបនាងខ្ញុំហើយនឹងឲ្យបងស្រីផងចាហើយវីដេអូនាងខ្ញុំថ្ងៃនេះដល់ជាទីកិច្ចបញ្ចប់ហើយអញ្ចឹងឲ្យបងស្រីមានពាក្យពេចន៍អីចង់ថ្លែងអំណរគុណទៅដល់បងប្អូនដែលគាត់កំពុងទស្សនារួមទាំងអ្នកមីងចាស់អំណោយបងអូនជួយចាស់បងចាស់ខ្ញុំសូមថ្លែងអំណរគុណទៅដល់អ្នកមីងសូមឲ្យអ្នកមីងមានសុខភាពល្អសូមឲ្យអ្នកមីងនិងក្រុមគ្រួសារអ្នកមីងជួបតែសេចក្តីសុខនិងជួបតែមនុស្សល្អល្អដែលស្រឡាញ់អ្នកមីងសូមឲ្យអ្នកមីងទៅណាមកណាជួបតែសេចក្តីសុខគ្រប់ទីកន្លែងអ្នកមីងឲ្យអ្នកមីងប្រាថ្នាអ្វីគិតអីសូមឲ្យអ្នកមីងបានដូចសេចក្តីប្រាថ្នាណាអ្នកមីងហើយក៏សូមអរគុណទៅដល់បងប្អូនដែលតែងតែជួយទស្សនា Channel របស់នាងខ្ញុំនិងបងស្រីនាងខ្ញុំចាហើយរត់តែអរគុណខ្លាំងទៅដល់បងប្អូនដែលជួយ Subscribe Channel របស់នាងខ្ញុំនាងខ្ញុំសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងបើសិនជានាងខ្ញុំនិងបងស្រីនាងខ្ញុំមានការខុសឆ្គងកន្លែងណាសូមអធិស្ឋានពីបងប្អូនទាំងអស់គ្នាចុងក្រោយខ្ញុំសូមជូនពរបងប្អូនទាំងអស់គ្នាកំពុងទស្សនាឲ្យមានសុខភាពល្អគ្រប់ក្រុមគ្រួសារអរគុណបងប្អូនទាំងអស់គ្នាចា៎ហើយចៅសុំជម្រាបលាលោកយាយទៅប៉ុណ្ណេះសិនលោកយាយណោខ្ញុំសូមអរគុណបងប្អូននាងពីរនាក់នឹងហើយនឹងម្ចាស់ទុយណាយឲ្យខ្ញុំឲ្យជាងហើយឲ្យខ្ញុំបានចាយបានទិញថ្នាំលេបទិញមហូបស៊ីទិញចំណីចំណុកឲ្យជីខ្ញុំអរគុណណាយអរគុណអបបានតែយាយសុកដែលចម្រើនកុំឲ្យមានឈឺឆ្កាត់អីម្ចាស់លុយយោមណៅឲ្យខ្ញុំមកអបបានហៅអីចេះតែមានចេះតែបានកុំឲ្យស្គាល់ក៏ស្គាល់បើមានអនុមោទនាសាធុសាធុសាអនុមោទនាសាធុសាធុយាយណាចៅសុបាយចិត្តចៅមានអារម្មណ៍ថាចៅមកជួបយាយម្ដងនេះខោពីលើកមុនលោកយាយមានសភាពដូចថាក្នុងចិត្តលោកយាយអរខ្លាំងលោកយាយដោយសារតែលោកយាយអត់មានលុយនៅក្នុងខ្លួនអត់មានដាច់ភឹងហ្មងយាយណោះអូអញ្ចឹងលោកយាយបានបន្តទៀតហើយអញ្ចឹងលោកយាយចៅសុំជំរាបប្រាប់លោកយាយថានេះចៅដាក់លុយអញ្ចេះព្រោះអីលោកយាយធ្លាប់ប្រាប់ចៅថាលុយរាយយាយទុកផ្សេងអញ្ចឹងលុយនេះមានចំនួន2500នៅខាងដៃនៅខាងណាយាយណា2500នេះ2500រៀល2500រៀលនេះនៅក្នុងដៃខាងណាខាងណាលុយរាយណាលោកយាយណានាងទាំងពីរហើយម្ចាស់លុយបានតែដល់ចុកដល់ចំណឺកុំឲ្យមានជំងឺឈឺកាត់អីសូមអនុមោទនាអនុមោទនាអនុមោទនាគាត់សុបាយចិត្តខ្លាំងណាស់ណាមីងខុសពីលើកមុនឆ្ងាយណាស់ចាគាត់អខ្លាំងនេះលោកយាយនេះគឺ160000កដាស់10000 16សន្លឹកនេះលុយ160000មាន16សន្លឹកកដាស់100000ណាលោកយាយណាមុននឹងយាយដកអីយាយត្រូវចាំថាកដាស់100000ហើយលុយខាងនេះ2000រៀលអញ្ចឹងយាយចាំណាយាយណោះចាអញ្ចឹងចៅជំរាបលាយាយម្ដងទៀតចាបងទៅអោចៅទាំងពីរបានតែសុខចម្រើនហើយអីចេះតែមានចេះតែបានកុំអោស្គាល់គាត់ស្គាល់តែមានអនុមោទនាអានេះខ្ញុំសូមអរគុណសូមជម្រាបលាពួកមកដល់ពីរនាក់ហ្នឹង3នាក់ទាំងកាមេរ៉ាយីកាមេរ៉ាថតយីហើយអីឡានមានមកឡានមក1ជិះគ្នា3នាក់ចៅស្រី2នាក់ប្តីចៅស្រីម្នាក់ដីខ្ញុំប្តីខ្ញុំយាយខ្ញុំមានកូន2ហើយមួយ10ឆ្នាំមួយ2ខែនៅផ្ទះឆ្លងទន្លេបាន2ខែបានកូន2បានកូន2យាយស្រី2នាងហ្នឹងមិនទាន់មានប្តីមិនទាន់មានកូនហើយអាយុ34 35គាត់យកស្រួលចាចាំមិនយើក៏មិនខ្វល់រឿងស្ដីស្អីអីយាយដឹងចិត្តអត់មិនទេអត់កូនចឹងណាលោកយាយចង់បានកូនចឹងបានប្តីតែអត់មានប្តីទៅមិនអត់កូនចឹងតែយាយចាំជម្រាបលាណាយាយណាចាយាយបានសុខមើលចាលោកយាយថាសុខភាពចាំមានទៅបានណាចៅណាចាលោកយាយថាសុខភាពផងយាយណា